Prai Long គឺ ជា ព្រៃ ត្រូពិច ដ៏ ធំ មួយ នៅ ប្រទេស កម្ពុជា ដែល មាន ផ្ទៃ ដី សរុប 3600 គីឡូម៉ែត្រ ការ៉េ គ្រប់ បណ្ដប់ 4 ខេត្ត គឺ ខេត្ត ក្រចេះ ស្ទឹង ត្រែង ព្រះ វិហារ និង កំពង់ ធំ វា គឺ ជា បង្ណោ នៃ សម្បត្តិ ធម្មជាតិ ដែល ជា មណ្ឌល នៃ ជីវៈ ចម្រុះ ដ៏ ហូរ ហែ បូក សំ ក៏ ខ្លះ ទៅ ជា ទេសភាព មួយ ដែល ជា កន្លែង ដែល មនុស្ស និង ធម្មជាតិ មាន ទំនាក់ ទំនង យ៉ាង ស្អិត រមួត ព្រៃ នេះ ជា ចម្រោក និង ជា ប្រភព អាហារ យ៉ាង សំខាន់ សម្រាប់ ផ្ដល់ ឲ្យ មនុស្ស និង សត្វ នៅ សតវត្សរ៍ទី 21 នេះ ព្រៃ ឡង់ មាន ប្រជាជន រស់ នៅ ចំនួន 200,000 នាក់ ដែល រស់ នៅ តាម តំបន់ ភូមិ ជិត ព្រៃ នៅ ក្នុង ព្រៃ និង 70,000 នាក់ ទៀត រស់ នៅ ខាង ក្រៅ នៅ តាម តំបន់ ផ្សេងៗ ព្រៃ ឡង់ គឺ ជា ទី ពឹង របស់ ជន ជាតិ ដើម សម្រាប់ ការ រស់ នៅ របស់ ពួក គាត់ ដោយ ពួក គាត់ រស់ នៅ តាម បែប ប្រពៃណី ដែល ជា ដំណើរ ត គ្នា ពី បុរាណ កាល មក ដោយ មាន ការ បោច វល្លិ ការ យក ឃ្មុំ ការ ធ្វើ ផ្ដៅ សំណាញ់ ការ ត្បាញ កន្ទេល ដំណាំ ពាណិជ្ជ និង ការ ដង ជ័រ ទឹក ជា ដើម ដើម្បី ឲ្យ កាន់ តែ ច្បាស់ ពី ជំនឿ និង របៀប របប នៃ ការ រស់ នៅ តោះ យើង ទៅ ស្ដាប់ ការ សម្ភាសន៍ ទាំង អស់ គ្នា ពី ដើម ចាស់ ប្រមរាជ ពី ដើម អត់ មាន សម្ភាសន៍ ទេ បាទ ដល់ ពេល ឈឺ ខ្លួន ទៅ ថា អរៈ តា ពយ អរៈ តា ទៅ ក៏ ជា ដល់ ជា ទៅ ក៏ អប័យ ជំនឿ ទៅ ក៏ រអាត់ អត់ ប្រដ ហើយ បាទ ដូច បាន យើង ធ្វើ មិន ណា បាទ យក គេ fine print អី 3000 វ៉ៃជុំបីទៀតក៏ជាក៏គេជឿប្រដ ਾਇ តោបាទតែស្វែងឡុងនេះក៏ជឿដូចគ្នាដែរស្វែងឡុងអារ៉ៃស្វែងឡុងនេះអាពាក់មានប៉ុន្តែមុននឹងទៅពាក់គេបេបាត់ហ្នឹងបាទបេបាត់នៅស្លាស់ស្លាយក្នុងរូបផ្ទះក្នុងស្បែកថាខ្មោចអរៈធ្វើណាឬក៏ធ្វើអាចធ្វើចាំបាទគេទៅពាក់ទៅពាក់ហើយបាទគេជាជុំកាលខ្លះទៅពាក់ហើយអាចបាត់បេបាត់អត់ជាលំវិញបេបាត់សិនមិនជាប្រដ ਾਇ បាទយើងសង្កេតឃើញថាការយកជាប់ទឹកនិងការធ្វើចំបក់ជារបរសំខាន់ជាងគេដែលប្រជាជននៅទីនោះពឹងផ្អែកពីលើយើងនៅស្រុកខ្សែចន្ទបត្តិគេដូចថារស់នៅដោយសារតាមមិនទៅឈើអញ្ចឹងគឺថាយើងធ្វើចំបក់ស្អីយើងបានគេថាអត់ហើយជាប្រាក់ខែបាទបាទចាំបើយើងអត់ចំបក់អត់អីហើយយើងចាប់ហើយទី1ដល់ភ្លូទី2គេថាបាញ់ញាញ់ទី3អានេះខ្លាញ់ពួកបើវាបាក់ដងហើយនឹងដូលបាទដូលស្បាតដូលភ្លូស្បាតបាទសត្វតោខ្មែរបាទចូលមិនប្រឡងនេះក្នុងមិនប្រឡងអស់ប្រេឈើទាំងអស់នេះសត្វស្នាក់ហ្វែបាទព្រោះតែមានការផ្លាស់ប្ដូរពីចំនួនមួយទៅចំនួនមួយការរស់នៅរបស់ជនជាតិក៏ត្រូវបានផ្លាស់ប្ដូរដើម្បីសម្របខ្លួនទៅតាមស្ថានភាពបច្ចុប្បន្នដែលតម្រូវឲ្យពួកគេឆ្លើយតបទៅតាមការរស់នៅតាមរបបថ្មីមួយខុសពីការរស់នៅតាមបែបប្រពៃណីយ៉ាងណាមិញជនជាតិដើមមួយក្រុមដែលយើងស្គាល់ថាជាជនជាតិគួយនៅតែរក្សាទំនៀមទម្លាប់និងប្រពៃណីរបស់ពួកគេអត់ថាយើងមិនមិនថាឲ្យតែមានបថាពុជបោគេសេវើគេបលហូតគេអត់បាត់ទេបាទគួយគឺគួយទៅដែរចេះគួយច្បាស់របស់គេខ្ញុំបាត់ដូចដំតំប្រីដូចខាងភូមិឡង់គួយលូតនិយាយទៅគួយសតគេអត់បាត់បងទេនេះគឺជាការសម្ភាសជាមួយលោកតាម្នាក់ដែលជាប្រជាជននៅក្នុងភូមិលោកតាប្រកបរបររកផ្ដៅយកមកធ្វើជាកៅអីតុកនិងរបស់ប្រើប្រាស់ផ្សេងទៀតជាយូរឆ្នាំមកហើយហើយនេះគឺជាស្នាដៃមួយក្នុងចំណោមស្នាដៃជាច្រើនរបស់លោកតាយ៉ាងណាមិញរបរដែលមានតាំងពីយូរយារនេះมันអាចនៅថិតថេរទេដោយសារតែប្រៃឈើមានការថមថយមិនថាប្រជាជនដើមក្តីប្រជាជនថ្មីក្តីយើងឃើញថាពួកគាត់ចាប់ផ្ដើមពឹងផ្អែកលើរបរថ្មីថ្មីដើម្បីសម្រួលជីវភាពរស់នៅប្រចាំថ្ងៃហើយរបរទាំងអស់នោះសុទ្ធតែជារបរស្របច្បាប់មិនថាជាជនជាតិណាឡើយដើមថ្មីឬក៏គួយយើងឃើញថាមានសាលាជាហូហែដើម្បីឲ្យក្មេងៗបានចូលសិក្សាដោយដែលយើងបានដឹងស្រាប់ហើយចំណេះដឹងគឺជាទុនមួយដ៏ល្អបំផុតសម្រាប់តទៅថ្ងៃអនាគត